សម្រាប់បងប្អូនដែលមានបញ្ហាឡើងមុនអរម៉ូនដូចក្នុងរូបនេះឬក៏អ្នកខ្លះគាត់មានការប្រែប្រួលអរម៉ូនមួយចំនួនធ្វើឲ្យគាត់ឡើងមុននៅម្ដុំកន្លែងខ្ពល់នេះហើយនឹងចកាទាំងសងខាងអីចឹងតែឡើងមួយគ្រាប់មួយគ្រាប់ទេបាត់មួយឡើងមួយបាត់មួយឡើងមួយទៅពេលឡើងទៅវាស្នាមវាច្រើនអញ្ចឹងព្រោះស្នាមវាក្របាត់ដល់ពេលវាអាចឡើងស្នាមពេញមុខនៅម្ដុំហ្នឹងខ្ញុំ recommend វីតាមីនជំនួយអរម៉ូននេះវីតាមីនអានេះគឺជាប្រភេទវីតាមីនមិនមែនជាថ្នាំមិនមែនជាអរម៉ូនអីទេវីតាមីន design មកសម្រាប់ជួយដោះស្រាយបញ្ហាមុនហ្នឹងពីខាងក្នុងមិនត្រឹមតែជួយបញ្ហាមុនទេជួយឲ្យរដូវយើងមកទៀងទាត់ជួយកាត់បន្ថយ stress ហើយជួយឲ្យយើងមានកម្លាំងមានថាមពលផងដែរអាហ្នឹងគឺញ៉ាំពីខាងក្នុងសម្រាប់ skin care ខាងក្រៅវិញខ្ញុំណែនាំប្រភេទលេ probiotic នេះបងប្អូនអានេះគឺមាន probiotic 3%ដែលវាមានសមត្ថភាពទៅកម្ចាត់បាក់តេរីដែលបង្កឲ្យយើងឡើងមុនពិសេសអ្នកដែលគាត់មានមុនអរម៉ូនច្រើនក្តាំងក្តាំងនៅកន្លែងថ្ពាល់ផ្សេងផ្សេងអញ្ចឹងណាក្រៅពីអាហ្នឹងខ្ញុំ recommend អានេះមួយទៀតដែលមានទាំង AHA ទាំង BHA និងសារធាតុចិញ្ចឹមជួយស្បែកមួយអាទិត្យប្រើតែ2ទៅ3ដងទេសម្រាប់ទៅជួយកម្ចាត់បាក់តេរីកុំឲ្យមុនយើងឡើងមកទៀតហើយក៏ជួយបំបាត់ស្នាមហើយនឹងជួយស្បែកយើងភ្លឺថ្លាម៉ត់អលងដែរអញ្ចឹង skin care ពីរហ្នឹងបូកជាមួយនឹងអាហារប៉ន។